បងបងណាខ្លះដែលចង់បានសាឡាត់ធម្មជាតិមានសាឡាត់អ៊ីតាលីហើយនិងសាឡាត់ពណ៌ស្វាយចំណាយពេលដាំត្រឹមតែ25ថ្ងៃទេអាចប្រមូលផលបានហើយបងបងដែលចាប់អារម្មណ៍ក្នុងការដាំបន្លែសុវត្ថិភាពបន្លែនៅលើទឹកអាចតាក់ទងមកខ្ញុំបានមានជាឈុត20ដុល្លារអាចដាំបានរហូតដល់12គុម្ពហើយនឹងមានការបង្រៀនបងប្អូនមួយចេះផងដែរចំណែកខាងនេះវិញគឺជាស្ពៃទឿសគឺល្អល្អថ្លោះថ្លោះហើយយើងមើលមកគឺសុខភាពរឹងមាំដោយសារតែជីគុណភាពល្អបងបងតែត្រូវការជី AB ដែលសុទ្ធល្អឆាប់រលាយនៅក្នុងទឹកធ្វើឲ្យបន្លែរបស់យើងស្រូបសារធាតុជីបានល្អនិងគ្រាប់ពូជដែលមានគុណភាពល្អធានាថាពេលដែលយើងបណ្ដោះគឺដោះទាំងអស់អាចតាក់ទងទៅតាម Telegram ដែលមាននៅក្នុងវីដេអូនេះស្រាប់អ្នកទាំងអស់គ្នាអាចមើលនៅក្នុងវីដេអូនេះចំពោះគ្រាប់ពូជចំពោះបន្លែដែលខ្ញុំប្រើជីសរីរាង្គដែលមានគុណភាពល្អហើយនិងគ្រាប់ពូជដែលសុទ្ធគឺយើងបណ្ដោះមកគឺស្រស់ស្អាតហើយនឹងវាស្រូបបានសារធាតុចិញ្ចឹមល្អទៅដល់សាឡាត់របស់យើងសាឡាត់នេះដែរគឺមានអាយុ20ថ្ងៃ5ថ្ងៃទៀតយើងអាចប្រមូលផលបានហើយបងបងដែលចាប់អារម្មណ៍ក្នុងការដាំបន្លែអាច follow TikTok ខ្ញុំម្នាក់មួយចំពោះបច្ចេកទេសនៅក្នុងការដាំ។